ยูซีมาជាកម្មវិធីអភិវឌ្ឍខួរក្បាលខ្នាតអន្តរជាតិសម្រាប់កុមារដែលមានអាយុចាប់ពី4ដល់12ឆ្នាំកម្មវិធីនេះជួយឲ្យកុមារប្រើប្រាស់ខួរក្បាលបានទាំងសងខាងជាពិសេសពង្រឹងជំនាញក្នុងការគណនាលេខបានយ៉ាងឆាប់រហ័សយូស៊ីម៉ាគឺជាកម្មវិធីកម្រិតISOដែលជាប់ក្នុងសៀវភៅកំណត់ត្រារបស់ប្រទេសម៉ាឡេស៊ីនិងជាប់ក្នុងកម្រិតត្រាពិភពលោកយូស៊ីម៉ាមានបង្រៀន